ជាបាទសូមអនុញ្ញាតមកកាយគ្រប់ជំរាបសួរលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទយើងជួបគ្នាទៀតហើយប្រិមិត្តដែលនៅពេលនេះខ្ញុំបាទសូមអនុញ្ញាតនាំអារម្មណ៍បងប្អូនទាំងអស់មកតាមដានស្ដាប់នៅខ្លឹមសារនៃព័ត៌មានមួយដែលនិយាយអំពីចរាចរណ៍ទៀតហើយគឺមានរថយន្តធំមួយគ្រឿងបានបើកចុះពីលើស្ពានគីសូណាហើយដាច់ហ្វ្រាំងគឺថាជ្រុលមកបុកម៉ូតូបាទបុករថយន្តជាច្
ដែលបានបង្កគ្រោះថ្នាក់នៅក្នុងសាររួមតែម្ដងបាទបាទប្រិមត្តទីមិត្រីបាទមានករណីរថយន្តធំមួយគ្រឿងបាទពាក់ស្លាកលេខប្រៃវែងបី A 16 52បានបង្កគ្រោះថ្នាក់នៅចំណុចគុលស្ពានគីសូណាកាលពីវេលាម៉ោង10:30នាទីនៅថ្ងៃទី10ខែធ្នូឆ្នាំ2023នេះតែម្ដង បាទករណីនេះបណ្ដាលឲ្យមានអ្នករងរបួសបាទហើយมันមានប៉ះពាល់ដល់ជីវិតនៅទីប្រិមត្តចំណែកឯប្រជាពលរដ្ឋដែលនៅក្បែរនោះគឺថាភ័យរត់ឆ្លងឆ្លៅរត់ជាន់ជើងគ្នាបាទគឺថាគាត់ព្រោះថាគាត់ឃើញព្រឹត្តិការណ៍ស្ដែងស្ដែងពេកបាទគឺថាភ័យណាស់រត់ចេញពីផ្ទះមកយកប្រាស់អាយុរៀងៗខ្លួនតែម្ដងបាទ បាទនេះបើយោងតាមករណី Facebook មួយដែលមានឈ្មោះថាទូរទស្សន៍ជាតិខេត្តកំពង់ចាមតនហេតុការណ៍ពិតៗបាទញ័រជើងបាទគឺមុននេះបន្តិចនៅថ្ងៃទី10ខែធ្នូឆ្នាំ2023នេះតែម្ដងបាទរត់មានគឺថាមានរថយន្តមួយគ្រឿងបានបើកចុះពីលើស្ពានគីសូណាហើយដាច់ហ្វ្រាំងបាទគឺថាជ្រុលមកបុករះម៉ូតូដែលកំពុងតែធ្វើដំណើរឬក៏ចតនៅតាមដងផ្លូវហ្នឹងបាទគឺថា ហើយបន្តទៅបុករថយន្តចំនួន3គ្រឿងបន្ថែមទៀតហើយក៏ជ្រុលទៅបុកផ្ទះប្រជាពលរដ្ឋទៀតផងបាទសូមបញ្ជាក់ថាហេតុការណ៍នេះមិនបង្កគ្រោះថ្នាក់ដល់អាយុជីវិតឡើយគ្រាន់តែមានរបួសស្នាមបន្តិចបន្តួចនិងរួចឲ្យបងប្អូននៅក្បែរនោះភ័យស្លន់ស្លោណាស់បាទគឺថាព្រោះថាគាត់ឃើញហេតុការណ៍ស្ដែងពេកបាទ អញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋទាំងអស់បាទក្នុងការបើកបរជាពិសេសគឺអ្នកបញ្ជាយានយន្តបាទគ្រប់គ្រប់គ្នាគឺត្រូវតែបង្កើនការប្រុងប្រយ័ត្នបាទគ្រប់ច្បាប់ទាំងអស់គ្នាជាស្រ័យគ្នាយោគយល់គ្នាព្រោះថាផ្លូវយើងកន្លែងខ្លះនៅមានកន្លែងតូចចង្អៀតបាទមានទីផ្សារបាទកន្លែងផ្សារភ្នាក់ងារគឺរៀងកកកុញបន្តិចហើយប្រិមិត្តនៅស្រុកយើងឬថា មានកន្លែងផ្សាយកង់ខ្លះក៏នៅលយមកដល់ចំណៃផ្លូវដាក់លក់ចូលមកដល់ចំណៃផ្លូវបាទផ្សារតាមផ្លូវជាតិលេខ4ឯហ្នឹងបាទប្រិមត្តយល់ជ្រាបហើយបាទដល់មកដល់ផ្សារថ្នល់ទៅទឹងឯហ្នឹងបាទគឺសារទៅពេញពេលឯហ្នឹងបាទគឺមានការដាក់លក់ឯហ្នឹងចតរថយន្តចតកង់3ចតម៉ូតូនឹងពេញទាំងអស់ហើយអញ្ចឹងបើបងប្អូនដែលបញ្ជាយានយន្តមកដល់ចំណុចនេះគឺត្រូវតែបន្ថយល្បឿនដាច់ខាតឲ្យយើងយកយល់គ្នាទៅបាទស្រុកយើងផ្ល
bạn men bật time là bươn hay chơi si play đấy bạn dân sông dục dơ từng ọc này phong bạn sẵn khâm tha một phía tôi để quạt nữ cái thả bạc bò đôi mình chia sẻ đến cái sông nghĩa mở rộ cả chia sẻ dục dục này bột thả cả là dương truy phá hai tàn tích bạc bò đò bò bồn dương nơi tạm đồng phẩu nâng dương khát bà giói thông nạp bây mất chân sông mê ta dục dục này bạn cùng thả cùng dô chân nha chanh ấy cả bạc bò bạc trâu dục dục này bạn chẳng sẽ không thả bóng bóng dù dịp hai nơi bánh hà chả ra cho nên bạn đang bày bình chia có mọi miền bánh hà cắt lại nơi tạm đồng phẩu cho bạn sẽ không thả bóng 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 cho bạn sống bình chọc lâm xa rùm này ở tập bạch bạch mình trầm này hai bạn hãy sống ở cùng đấy và bóng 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 mai tương ớt để không tạm đàn sắp được lâm xa này ở tập bạch tăng bệnh đám rốt đó chóp บาดกรุบยุนโป้บองโอนจูปเตะสุดตำรันกรุบคณีหนึ่งเมียนสกสวัสดิ์เพียบน้องตาทุ่มนาตีจิตไงปองได้จีบเสกคือเตร์จะรวมตามการในนวมระบอกกระทรวงสถาบันได้บานในนวมอ่อยยืงสมาร์ทคลุนปราณอาสางุตเต็กบาดโดเลียงได้หนึ่งสบู่บาดโดเลียงคลุนหนึ่งสบู่หนึ่งปัญอากรเลียงได้เลียงไอ้หนึ่งบาดเตร์เปียมะมุกบาดเมียนระบังกันเจาะทลาเปียบาดกำอ่อยเมียนปัญหา
ហើយមួយទៀតក៏សូមប្រិមិត្តបាទចូលរួមជាមតិយោបល់មកបើសិនជាខ្ញុំបាទមានកំហុសឆ្គងខ្ញុំបាទទទួលយកដោយក្តីរីករាយតែកុំភ្លេចសូមជួយចុច Subscribe ម្នាក់មួយនិងចុចសញ្ញារូបគុណដឹងបាទហើយសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe បាទដើម្បីទទួលបានព័ត៌មានពីខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរហើយសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាប្រិមិត្តត្រឹមនេះហើយសន្យាថាជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណច្រើន